bạn đọc con bè sống chỉ điệp xua đó cầm chân ông dương bong bầu tỏ kia được nông sức đầy sản là bỏ bè bạn đọc con bỏ ăn được nông bè tụ bong này thay đi được nông bè cầm pi mà thay chụp buộc một thấy buồn kho buồn nó kho prám bè su trung miên mình tu chạy thả châu project cái nè na nom nè rọ kia ở vùng vĩ tập bắt năng miên mình chỉ tràn dọc chuốc trong mọc này gì thả trong ní chia bè kri hai nè tăng nu năng nom mình chỉ tràn ở vùng bên trên phong Amen. នៅក្នុងព្រះបន្ទូលរបស់ព្រះអង្គព្រះយេស៊ូវគ្រីស្ទព្រះអង្គមានព្រះបន្ទូលមកកាន់រាជរបស់ព្រះអង្គឬក៏ជាកូនរបស់ព្រះឲ្យមានការប្រយ័ត្នចំពោះព្រះគ្រីស្ទខ្លាំងខ្លាយនៅសប្តាហ៍ថ្ងៃនេះមានព្រះគ្រីស្ទខ្លាំងខ្លាយជាច្រើនបានបង្ហាញមកកាន់មនុស្សដូចជាព្រះគ្រីស្ទនៅក្នុងប្រទេសកូរ៉េអានសាន់ហុងព្រះគ្រីស្ទនៅប្រទេសចិននៅប្រទេសអឺរ៉ុបជាដើមព្រះគ្រីស្ទទាំងអស់នោះមិនមែនជាព្រះគ្រីស្ទដ៏ពិតនោះទេគឺជាព្រះគ្រីស្ទខ្លាំងខ្លាយតែប៉ុណ្ណោះហើយអ្នកដែលអួតអាងអ្នកដែលប្រកាសថាគេជាព្រះគ្រីស្ទពួកគេបានស្លាប់ប៉ុន្តែអត់មានការរស់ឡើងវិញដូចជាព្រះគ្រីស្ទដ៏ពិតដែលប្រសូតនៅក្នុងភូមិណាសារ៉េតនៃប្រទេសយូដានោះទេនៅក្នុងព្រះបន្ទូលរបស់ព្រះអង្គនៅក្នុងព្រះគម្ពីរម៉ាថាយចំពុក24ខ4ដល់ខ5ព្រះយេស៊ូវទ្រង់មានបន្ទូលឆ្លើយថាចូលប្រយ័ត្នក្រៃអ្នកណានាំអ្នករកគ្នាឲ្យវង្វេងត្បិតនឹងមានមនុស្សជាច្រើនយកឈ្មោះខ្ញុំមកនិយាយថាខ្ញុំនេះជាព្រះគ្រីស្ទហើយអ្នកទាំងនោះនឹងនាំមនុស្សជាច្រើនឲ្យវង្វេងចេញផងអាមែនបងប្អូនអើយចូលយើងប្រយ័ត្នព្រះយេស៊ូវគ្រីស្ទព្រះអង្គមានព្រះបន្ទូលហើយគឺឲ្យយើងប្រយ័ត្នជាមួយនឹងព្រះគ្រីស្ទខ្លាំងខ្លាយបើសិនជាបងប្អូនជឿទៅលើព្រះគ្រីស្ទខ្លាំងខ្លាយនោះយើងមិនអាចទទួលបានសេចក្តីសង្គ្រោះបាននោះទេពីព្រោះព្រះគ្រីស្ទខ្លាំងខ្លាយគ្មានអំណាចនឹងអត់ទោសបាបដល់យើងបាននោះឡើយព្រះយេស៊ូវគ្រីស្ទដែលអាចអត់ទោសបាបឲ្យយើងបានគឺជាព្រះយេស៊ូវគ្រីស្ទដែលបានសុគតនៅលើឈើឆ្កាងហើយ3ថ្ងៃក្រោយព្រះអង្គមានបញ្ជូនរស់ឡើងវិញគឺព្រះយេស៊ូវគ្រីស្ទពីភូមិណាសារ៉េតនៅក្នុងព្រះគម្ពីរម៉ាថាយចំពុក24ខ23ដល់ខ24បានចែងថាគ្រានោះបើមានអ្នកណាប្រាប់អ្នករាល់គ្នាថាមើលព្រះគ្រីស្ទគង់នៅទីនេះឬនៅទីនោះកុំមកជឿគេឡើយត្បិតនឹងមានព្រះគ្រីស្ទខ្លែងហើយហោរាខ្លែងកើតឡើងគេនឹងធ្វើទីសម្គាល់យ៉ាងធំហើយនឹងការអស្ចារ្យដើម្បីនឹងនាំទាំងពួករើសតាំងឲ្យវង្វេងផងបើសិនជាបានអាមែនបើសិនជាមានមនុស្សណាថាព្រះយេស៊ូវគ្រីស្ទកើតនៅប្រទេសកូរ៉េប្រទេសចិនឬក៏ប្រទេសអាមេរិកឬក៏ប្រទេសហ្វីលីពីនឬក៏ប្រទេសណាមួយនោះបងប្អូនកុំជឿសោះឡើយត្បិតគេគឺជាព្រះគ្រីស្ទខ្លាំងខ្លាយនោះទេតើព្រះយេស៊ូវគ្រីស្ទយាងមកជាលើកទី2ព្រះអង្គយាងមកយ៉ាងដូចម្ដេចនៅក្នុងព្រះគម្ពីរម៉ាថាយចំពុក24ខ30បានចែងថានោះទីសម្គាល់របស់កូនមនុស្សនឹងលេចមកនៅលើមេឃគ្រប់ទាំងពូជមនុស្សនៅផែនដីនិងគក់ទ្រុងយំក៏នឹងឃើញកូនមនុស្សមកលើពពកនៅលើមេឃមានទាំងព្រះចេស្តានិងសិរីល្អជាខ្លាំងអាមែនព្រះយេស៊ូវគ្រីស្ទព្រះអង្គយាងមកជាលើកទី2ព្រះអង្គមិនកើតជាទារកទៀតនោះទេគឺព្រះអង្គនឹងយាងមកនៅលើពពកហើយមានទាំងព្រះចេស្តានិងសិរីល្អចំណែកព្រះគ្រីស្ទតែថាមកជាទារកទៀតទាំងអស់នោះគឺជាព្រះគ្រីស្ទខ្លាំងខ្លាយតែប៉ុណ្ណោះបងប្អូនជាទីស្រឡាញ់អើយចូលកាន់ខ្ជាប់សេចក្តីជំនឿរហូតចូលប្រយ័ត្ននឹងព្រះគ្រីស្ទខ្លាំងខ្លាយចូលជឿលើព្រះយេស៊ូវគ្រីស្ទតែមួយគត់គឺព្រះយេស៊ូវគ្រីស្ទដែលប្រសូតមកនៅភូមិណាសារ៉េតគឺជាព្រះគ្រីស្ទដែលសុគតនៅលើឈើឆ្កាងដើម្បីលុះអំពើបាបរបស់យើងហើយ3ថ្ងៃក្រោយព្រះអង្គមានព្រះជន្មរស់ឡើងវិញអាមែនសូមព្រះប្រទានពរដល់បងប្អូនទាំងអស់គ្នា